Terang ព្រះពុទ្ធដីកាដែលព្រះមានព្រះភា
Ram Prabhupada Prabya Prabhya Prabhupada Mania Bhikkhuទាំងឡាយតថាគតសម្ដែងនៅវិជ័យសមាចារៈថាមានពីរយ៉ាងគឺវិជ័យសមាចារៈព្រោះសេចមួយមិនព្រោះសេចមួយដោយមួយទៀតតថាគតសម្ដែងនៅវិជ័យសមាចារៈនោះគឺរត់ទីតីគ្នាដូច្នេះនោះឯងតើត្រូវត្រាស់សម្ដៅដោយហេតុអ្វីបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពវិជ័យសមាចារៈមានសភាពយ៉ាងណាអកុសលធម៌តែកើតឡើងកុសលធម៌ទាំងឡាយតែសាបសូន្យវិជ័យសមាចារៈមានសភាពយ៉ាងនោះបុគ្គលមិនគួរសេពឡើយបបិទ្ធព្រះអង្គរាជចម្រើនមួយវិញទៀតការបុគ្គលសេពនៅវិជ័យសមាចារៈមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែសាបសូន្យកុសលធម៌ទាំងឡាយតែចម្រើនឡើងវិជ័យសមាចារៈមានសភាពយ៉ាងនោះបុគ្គលគួរសេពបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅវិជ័យសមាចារៈមានសភាពដូចនេះកុសលធម៌ទាំងឡាយតែចម្រើនឡើងអកុសលធម៌ទាំងឡាយតែសាបសូន្យបបិទ្ធព្រះអង្គរាជចម្រើនបុគ្គលពលខ្លះក្នុងលោកនេះជាណាពលចិត្តបំផុតស្ថិតនៅក្នុងរោងប្រជុំស្ដីស្ថិតនៅក្នុងបរិស័ទក្ដីស្ថិតនៅក្នុងកណ្ដាលញាតិក្ដីស្ថិតនៅក្នុងពួកសេនីក្ដីស្ថិតនៅក្នុងកណ្ដាលរាជប្រពលក្ដីដែលគេនាំមកសួរជាសាក្សីថាណែបរិបអើយអ្នកចូលមកហើយអ្នកដឹងនៅហេតុណាចូលក្រាបហេតុនោះបរិបនៅការមិនដឹងក៏ពោលថាខ្ញុំដឹងក្ដីការដឹងក៏ពោលថាខ្ញុំមិនដឹងក្ដីការមិនឃើញក៏ពោលថាខ្ញុំឃើញក្ដីការឃើញក៏ពោលថាខ្ញុំមិនឃើញក្ដីជាអ្នកពោលនៅសម្បទានមុខសាវិតព្រោះហេតុខ្លួនក្ដីព្រោះហេតុអមិសៈដែលជាសំណត់បន្តិចបន្តួចដែលដោយប្រការដូចនេះមួយទៀតជាអ្នកពោលពាក្យគុំញងគឺលឺអំពីទីនោះតនិយាយក្នុងទីឯនោះដើម្បីបំបែកពួកជនទាំងនោះឬក្នុងទីនោះឯងមកប្រាប់ដល់ពួកជនទាំងនោះដើម្បីបំបែកពួកជនទាំងនោះឬបំបែកពួកជនកំពុងព្រមព្រៀងគ្នាឬជួយជ្រោមជ្រែងពួកជនដែលបាត់បែកគ្នាហើយមានពួកជាទីត្រេកអរនឹងពួករីករាយនឹងពួកជាអ្នកពោលពាក្យបំបែកពួកជាអ្នកពោលពាក្យអាក្រក់សម្ដីណាជាសម្ដីនាំកន្ទួយចិត្តខ្នោះក្រហល់ក្រហាយស្ទះបំណើរអ្នកដទៃជាសម្ដីចិត្តគ្នានឹងក្រោតមិនប្រព្រឹត្តទៅដើម្បីសមាធិជាអ្នកពោលតែពាក្យសម្ដីមានសភាពដូចណាជាអ្នកពោលពាក្យឥតប្រយោជន៍និយាយមិនត្រូវត
ជាអ្នកពោពេមិនគួរនឹងតាំងទុកក្នុងហរតីជាអ្នកនិយាយក្នុងការមិនសមគួរនិយាយសម្ដីស្មានគ្រឿងមានគ្រឿងអាជាសម្ដីរកកណ្ណន័យគ្មានมันប្រកបទៅដោយប្រយោជន៍បបិទ្ធព្រះអង្គដ៏ចម្រើននៅវិជ័យសមាចារៈមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គដ៏ចម្រើនការបុគ្គលសេពនៅវិជ័យសមាចារៈមានសភាពដូចនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងបបិទ្ធព្រះអង្គដ៏ចម្រើនបុគ្គលទូខ្លះក្នុងលោកនេះដែលបងមុសាវាទជាអ្នកដែលស្រឡាញ់ចាស់មុសាវាទទោះស្ថិតនៅក្នុងរោងប្រជុំក្តីស្ថិតនៅក្នុងបរិស័ទក្តីស្ថិតនៅក្នុងកណ្ដាលញាតិក្តីស្ថិតនៅក្នុងកណ្ដាលសេនីក្តីស្ថិតនៅក្នុងកណ្ដាលរាជត្រកូលក្តីតែគេនាំមកសួរជាសត្វសៃថាណាគោរពអើយអ្នកចូលមកអាយអ្នកដឹងនៅហេតុណាចូលពោលនៅហេតុចុះបុរសនោះកាលមិនដឹងក៏និយាយថាខ្ញុំដឹងបុរសនោះកាលមិនដឹងក៏និយាយថាខ្ញុំមិនដឹងការដឹងក៏និយាយថាខ្ញុំដឹងក្តីកាលមិនឃើញក៏និយាយថាខ្ញុំមិនឃើញក្តីការឃើញក៏និយាយថាខ្ញុំឃើញក្តីជាអ្នកបញ្គោលសម្បត្តិជាអ្នកមុសាវាទព្រោះហេតុខ្លួនក្តីព្រោះហេតុអ្នកដទៃក្តីព្រោះហេតុអមិស័កដែលជាសំណូមបន្តិចបន្តួចក្តីជាអ្នកដែលបងនៅភាពញុះញង់វាចាភាពញុះញង់គឺអំពីទីនេះមិនប្រាទៅក្នុងទីនោះដើម្បីបំបែកពួកជនឯនេះឬលើក្នុងទីនោះមិនប្រាដល់ពួកជនឯនោះដើម្បីបំបែកពួកជនឯនោះឡើយឬសាក់សាជួយជនដែលបែកគ្នាហើយឬជួយជ្រោមជ្រែងពួកជនដែលប្រកបដោយប្រយោជន៍មានសេចក្តីត្រេកអរមានសេចក្តីព្រមព្រៀងគ្នាជាទីត្រេកអរក្នុងសេចក្តីព្រមព្រៀងគ្នារីករាយក្នុងសេចក្តីព្រមព្រៀងជាអ្នកនិយាយតែសម្ដីដែលធ្វើនៅព្រមព្រៀងលះបង់នៅផារសវិទ្ជាអ្នកវាស្រឡាញ់ចាស់មុសាវាទវាចាណាដែលឥតទោសខុសដល់ត្រជាគួរជាទីស្រឡាញ់ពេញហរតីជាសម្ដីអ្នកក្រមជាទីរីករាយដល់ជនច្រើនជាទីពេញចិត្តដល់ជនច្រើនជាអ្នកនិយាយតែសម្ដីមានសភាពដូចនេះជាអ្នកដែលបងភាពពិតរយរាយអត្ថប្រយោជន៍វាស្រឡាញ់ញាពេរយរាយអត្ថប្រយោជន៍និយាយត្រូវតាមការនិយាយពិតនិយាយអត្ថនិយាយធម៌និយាយវិន័យនិយាយជាអ្នកនិយាយតែសម្ដីដែលគួរតាំងទុកក្នុងចិត្តមានគ្រឿងអានមានទីបំផុតប្រកបដោយប្រយោជន៍តាមការគួរបបិទ្ធព្រះអង្គដ៏ចម្រើនការបុគ្គលសេពនៅវិជ័យសមាចារៈមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងមកត្រង់ព្រះពុទ្ធដីកាដែលព្រះមានព្រះភិក្ខុទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅវិជ័យសមាចារៈមានពីរយ៉ាងគឺវិជ័យសមា
ត្រាស់សំដៅហេតុនោះឯងត្រង់ព្រះពុទ្ធដីកាដែលព្រះមានព្រះភាទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅមនោសមាចារៈថាមានពីរយ៉ាងគឺមនោសមាចារៈគួរសេពមួយនិងមិនគួរសេពមួយទៀតតថាគតសម្ដែងនៅមនោសមាចារៈនោះទិតិពីគ្នាដូច្នេះនោះឯងតើត្រង់សម្ដៅត្រង់ត្រាស់សម្ដៅយ៉ាងអ្វីបបិទ្ធព្រះអង្គបានចម្រើនការបុគ្គលសេពនៅមនោសមាចារៈមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយនឹងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យមនោសមាចារៈសភាពយ៉ាងនេះបុគ្គលមិនគួរសេពឡើយបបិទ្ធព្រះអង្គបានចម្រើនបុគ្គលសេពនៅមនោសមាចារៈមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនមនោសមាចារៈមានពីរយ៉ាងនេះនោះបុគ្គលគួរសេពបបិទ្ធព្រះអង្គបានចម្រើនការបុគ្គលសេពនៅមនោសមាចារៈមានសភាពដូចនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គបានចម្រើនបុគ្គលពុទ្ធខ្លះក្នុងលោកនេះជាអ្នកចម្រើនជាអ្នកមានច្រើនដោយអវិជ្ជាត្រប់ណាជារបស់អ្នកដទៃជាឧបករណ៍របស់អ្នកដទៃជាអ្នកគួយរំបីតែរបស់នោះថាអណោត្រប់ណាជារបស់បុគ្គលដទៃសូមឲ្យត្រប់នោះមានមកជារបស់អញជារបស់អាត្មាអញវិញណាជាអ្នកមានចិត្តគុំគួនមានសេចក្តីត្រេករិះក្នុងចិត្តដោយទោសប្រទុំហើយថាសូមសត្វពុទ្ធនេះលំបាកឬបែកធ្លាយសាបសូន្យវិនិច្ឆ័យក៏មានសេះសល់ឡើយបងពុទ្ធព្រះអង្គបានចម្រើនការបុគ្គលសេពនៅមនោសមាចារៈមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គបានចម្រើនការបុគ្គលសេពនៅមនោសមាចារៈមានសភាពដូចនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងបានបបិទ្ធព្រះអង្គបានចម្រើនបុគ្គលពុទ្ធខ្លះក្នុងលោកនេះជាអ្នកមិនមានអភិជាត្រប់ណាជារបស់អ្នកជារបស់បុគ្គលដទៃជាឧបករណ៍របស់បុគ្គលដទៃជាអ្នកមិនគួយរំបីរបស់នោះថាអណោត្រប់ណាជារបស់បុគ្គលដទៃសូមឲ្យត្រប់នោះបានមកជារបស់អាត្មាអញវិញដូចនេះឡើយជាអ្នកមិនមានចិត្តព្យាបាទមិនមានសេចក្តីត្រេករិះក្នុងចិត្តមានទោសប្រទោសឲ្យថាសូមពួកសត្វទាំងនេះកុំព្យាបាទគ្នាកុំឲ្យមានទុក្ខឲ្យមានតែសេចក្តីសុខចូលរក្សានៅខ្លួនចុះបបិទ្ធព្រះអង្គបានចម្រើនការបើបុគ្គលសេពនៅមនោសមាចារៈមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងបានត្រង់ព្រះពុទ្ធដីកាព្រះមានព្រះភាទ្រង់ត្រាស់ថាបបមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅមនោសមាចារៈថាមានពីរយ៉ាងគឺមនោសមាចារៈគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅមនោសមាចារៈនោះទិតិពីគ្នាដូចនេះគឺត្រង់ត្រាស់សម្ដៅហេតុនោះឯងត្រង់ព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅចាត់ទុក
បាតមានពីរយ៉ាងគឺចតុបាតគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅចតុបាតនៅទីទីគ្នាដូច្នេះនោះគឺត្រង់ត្រាស់សម្ដៅដោយហេតុអ្វីបបិទ្ធព្រះអង្គដែលចម្រើនការដែលបុគ្គលសេពនៅចតុបាតមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យចតុបាតមានសភាពដូចនេះមិនគួរសេពបុគ្គលមិនគួរសេពឡើយបាទមានសភាពដូចនេះមិនគួរសេពបបិទ្ធព្រះអង្គដែលចម្រើនការបុគ្គលសេពនៅចតុបាតមានសភាពដូចនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គដែលចម្រើនបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកមានអភិជាមានចិត្តប្រកបដោយអភិជាជាអ្នកមានព្យាបាទមានចិត្តប្រកបដោយព្យាបាទជាអ្នកមានសេចក្តីបៀតបៀនមានចិត្តប្រកបដោយសេចក្តីបៀតបៀនបបិទ្ធព្រះអង្គដែលចម្រើនការបើបុគ្គលសេពនៅចតុបាតមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គដែលចម្រើនបុគ្គលសេពនៅចតុបាតមានសភាពដូចនេះអកុសលធម៌ទាំងឡាយតែងចម្រើនតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងបបិទ្ធព្រះអង្គដែលចម្រើនបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកមិនមានអភិជាមានចិត្តប្រកបដោយអភិជាមានចិត្តមិនប្រកបដោយអភិជាជាអ្នកមិនមានព្យាបាទមានចិត្តមិនប្រកបដោយព្យាបាទជាអ្នកមិនមានសេចក្តីបៀតបៀនមានចិត្តមិនប្រកបដោយសេចក្តីបៀតបៀនបបិទ្ធព្រះអង្គដែលចម្រើនការបើបុគ្គលសេពនៅចតុបាតមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងត្រង់ព្រះពុទ្ធដីកាដែលព្រះមានព្រះភាកទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅចតុបាតថាមានពីរយ៉ាងគឺចតុបាតគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅចតុបាតនោះគឺទីគ្នាដូច្នេះនោះគឺត្រង់ត្រាស់សម្ដៅហេតុនោះឯងត្រង់ព្រះពុទ្ធដីកាដែលព្រះមានព្រះភាកទ្រង់ត្រាស់ថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅការបានចំពោះសញ្ញាមានពីរយ៉ាងគឺការបាននៅចំពោះសញ្ញាគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅការបានចំពោះសញ្ញានោះទីគ្នាដូច្នេះនោះគឺត្រង់ត្រាស់សម្ដៅហេតុដូចម្ដេចបបិទ្ធព្រះអង្គដែលចម្រើនការបុគ្គលសេពនៅការបានចំពោះសញ្ញាមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យការបានចំពោះសញ្ញាមានសភាពយ៉ាងនេះបុគ្គលមិនគួរសេពឡើយបបិទ្ធព្រះអង្គដែលចម្រើនការបើបុគ្គលសេពនៅការបានចំពោះសញ្ញាមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងបានការបានចំពោះសញ្ញាមានសភាពដូចនេះបុគ្គលគួរសេពបបិទ្ធព្រះអង្គដែលចម្រើនការបុគ្គលសេពនៅការបានចំពោះនៅសញ្ញាមានសភាពដូចម្ដេចអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គដែលចម្រើនបុគ្គលពួកខ្លះ
មានអភិជាមានសញ្ញាប្រកបដោយអភិជាជាអ្នកមានព្យាបាទមានសញ្ញាប្រកបដោយព្យាបាទជាអ្នកមានសេចក្តីបៀតបៀនមានសញ្ញាប្រកបដោយសេចក្តីបៀតបៀនបបិទ្ធព្រះអង្គរាជចម្រើនការបើបុគ្គលសេពនៅការបានចំពោះសញ្ញាមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះសញ្ញាមានសភាពដូចម្តេចអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងបបិទ្ធព្រះអង្គរាជចម្រើនបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកមិនមានអភិជាមានសញ្ញាមិនប្រកបដោយអភិជាជាអ្នកមិនមានព្យាបាទមានសញ្ញាមិនប្រកបដោយព្យាបាទជាអ្នកមិនមានសេចក្តីបៀតបៀនមានសញ្ញាមិនប្រកបដោយសេចក្តីបៀតបៀនបបិទ្ធព្រះអង្គរាជចម្រើនការបើបុគ្គលសេពនៅការបានចំពោះសញ្ញាមានសភាពយ៉ាងនេះពួកអកុសលធម៌ទាំងឡាយពួកកុសលធម៌ទាំងឡាយតែងចម្រើនឡើងត្រង់ព្រះពុទ្ធដីកាព្រះនាមព្រះភិក្ខទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតសម្ដែងនៅការបានចំពោះសញ្ញាជាថាមានពីរយ៉ាងគឺការបាននៅចំពោះសញ្ញាគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅការបានចំពោះសញ្ញានោះទិទេពីគ្នាដូច្នេះនោះគឺត្រង់ត្រាស់សំដៅហេតុនោះឯងត្រង់ព្រះពុទ្ធដីកាដែលព្រះមានព្រះភិក្ខទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតសម្ដែងនៅការបានចំពោះនៅទិដ្ឋិថាមានពីរយ៉ាងគឺការបានចំពោះនៅទិដ្ឋិគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅការបានចំពោះនៅទិដ្ឋិទិទេពីគ្នាដូច្នេះនោះគឺត្រង់ការទ្រង់ត្រាស់សម្ដៅហេតុអ្វីបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះទិដ្ឋិមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យការបានចំពោះនៅទិដ្ឋិមានសភាពដូចនេះបុគ្គលមិនគួរសេពឡើយបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះទិដ្ឋិមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងការបានចំពោះទិដ្ឋិមានសភាពដូចនេះបុគ្គលគួរសេពបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះទិដ្ឋិមានសភាពដូចនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គរាជចម្រើនបុគ្គលពួកខ្លះក្នុងលោកនេះមានសេចក្តីយល់ឃើញយ៉ាងនេះថាទានដែលបុគ្គលឲ្យហើយមិនមានផលការបូជាទូចឥតផលការបូជាធំឥតផលវិបាករបស់កម្មដែលបុគ្គលធ្វើនឹងធ្វើអាក្រក់មិនមានលោកនេះមិនមានលោកខាងមុខមិនមានមេត្តាមិនមានគុណបិតាមិនមានគុណសត្យឧបាតិកៈកំណើតមិនមានសមណៈព្រាហ្មណ៍ក្នុងលោកមានសេចក្តីព្រមព្រៀងជាអ្នកប្រតិបត្តិត្រូវធ្វើឲ្យជាច្បាស់នៅលោកនេះផងលោកខាងមុខផងដោយប្រាជ្ញាដែលក្រៃលែងដោយខ្លួនឯងក៏មិនមានបបិទ្ធព្រះអង្គរាជចម្រើនការបើបុគ្គលសេពនៅការបានចំពោះទិដ្ឋិមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះទិដ្ឋិមានសភាពដូចនេះអ
អកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងកើតឡើងបបិទ្ធព្រះអង្គរាជចម្រើនបុគ្គលពួកខ្លះក្នុងលោកនេះជាអ្នកមានសេចក្តីយល់ឃើញយ៉ាងនេះថាទានដែលបុគ្គលបានឲ្យហើយមានផលការបូជាទូចមានផលការបូជាធំមានផលផលវិបាករបស់កម្មដែលសត្វធ្វើល្អនិងធ្វើអាក្រក់មានផលលោកនេះមានលោកខាងមុខមានមេត្តាមានបិតាមានសត្វជាឧបាតិកកំណើតមានសត្វពួកសមណៈព្រាហ្មណ៍ក្នុងលោកទានដែលបុគ្គលឲ្យហើយមានផលការបូជាទូចមានផលការបូជាធំមានផលផលវិបាករបស់កម្មដែលសត្វធ្វើល្អនិងធ្វើអាក្រក់មានផលលោកនេះមានលោកខាងមុខមានមេត្តាមានបិតាមានសត្វជាឧបាតិកកំណើតមានពួកសត្វពួកសមណៈព្រាហ្មណ៍ក្នុងលោកមានសេចក្តីព្រមព្រៀងជាអ្នកប្រតិបត្តិត្រូវធ្វើឲ្យជាច្បាស់នៅលោកនេះនិងលោកខាងមុខដោយប្រាជ្ញាដ៏ក្រៃលែងដោយខ្លួនឯងមានបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះនៅទិដ្ឋិមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងត្រង់ព្រះពុទ្ធដីកាដែលព្រះមានព្រះភាពទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតសម្ដែងនៅការបានចំពោះនៅទិដ្ឋិមានពីរយ៉ាងគឺការបានចំពោះនៅទិដ្ឋិគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅការបានចំពោះនៅទិដ្ឋិដតីពីគ្នាដូចនេះនោះគឺត្រង់ត្រាស់សម្ដៅដោយហេតុនោះឯងត្រង់ព្រះពុទ្ធដីកាដែលព្រះមានព្រះភាពទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយតថាគតសម្ដែងនៅការបាននៅចំពោះអត្តភាពថាមានពីរយ៉ាងគឺការបានចំពោះនៅអត្តភាពគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅការបានចំពោះនៅអត្តភាពទីពីគ្នាដូចនេះនោះតើត្រង់ត្រាស់សម្ដៅហេតុដូចម្ដេចបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលបាននៅការបានចំពោះនៅអត្តភាពមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យការបានចំពោះនៅអត្តភាពមានសភាពយ៉ាងនេះបុគ្គលមិនគួរសេពបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះអត្តភាពមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងការបានចំពោះនៅអត្តភាពមានសភាពដូចនេះបុគ្គលគួរសេពបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះនៅអត្តភាពមានសភាពដូចនេះអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលញ៉ាំការបានចំពោះនៅអត្តភាពប្រកបដោយទុក្ខឲ្យកើតឡើងអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យព្រោះមិនតន់អស់ភាពដាច់ស្រឡាញ់បបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលសេពនៅការបានចំពោះអត្តភាពមានសភាពដូចម្ដេចអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងបបិទ្ធព្រះអង្គរាជចម្រើនការបុគ្គលញ៉ាំការបានចំពោះអត្តភាពដែលមិនមានទុក្ខ
ឲ្យកើតឡើងអកុសលធម៌ទាំងឡាយតែងសាបសូន្យអកុសលធម៌ទាំងឡាយតែងចម្រើនឡើងព្រោះអស់ភាពដាច់ស្រឡះត្រង់ព្រះពុទ្ធដីកាដែលព្រះមេព្រះភិយទ្រង់ត្រាស់ហើយថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅការបានចំពោះនៅអត្តភាពមានពីរយ៉ាងគឺការបានចំពោះនៅអត្តភាពគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងចំពោះការបានចំពោះនៅអត្តភាពទិតីពីគ្នាដោយឆ្នៃនោះគឺត្រង់ត្រាស់សម្ដៅដោយហេតុនោះឯងបបិទ្ធព្រះអង្គរាជចម្រើននេះឯងជាសត្វសង្ខេបដែលព្រះមេព្រះភិយទ្រង់បន្តចែករំលែកសេចក្តីឧទ្ទិសតាខ្ញុំព្រះអង្គយល់ឃើញដោយឧទ្ទិសតាយ៉ាងនេះព្រះមេព្រះភិយទ្រង់ត្រាស់ថាមនាលសិរីពុទ្ធត្រូវហើយមនាលសិរីពុទ្ធត្រូវណាស់ហើយសុភាសិតសង្ខេបនេះដែលតថាគតមិនបានចែករំលែកសេចក្តីឧទ្ទិសតាទេតែអ្នកនឹងច្បាស់សេចក្តីឧទ្ទិសតាយ៉ាងនេះបានត្រង់ពេលដែលតថាគតសម្ដែងហើយថាមនាលភិក្ខុទាំងឡាយតថាគតសម្ដែងនៅសមាចារៈមានពីរយ៉ាងគឺកាយសមាចារៈគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅកាយសមាចារៈទិតីពីគ្នាដូច្នេះនោះតើតថាគតសម្ដែងសំដៅហេតុដូចម្ដេចមនាលសរិពុទ្ធការបុគ្គលសេពនៅកាយសមាចារៈមានសភាពទាំងនេះអកុសលធម៌ទាំងឡាយតែចម្រើនឡើងកុសលធម៌ទាំងឡាយតែសាបសូន្យកាយសមាចារៈមានសភាពយ៉ាងនោះបុគ្គលមិនគួរសេពឡើយមនាលសរិពុទ្ធការបុគ្គលសេពនៅកាយសមាចារៈមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែសាបសូន្យកុសលធម៌ទាំងឡាយតែចម្រើនឡើងកាយសមាចារៈមានសភាពយ៉ាងនោះបុគ្គលគួរសេពញាភិក្ខុទាំងឡាយការបុគ្គលសេពនៅកាយសមាចារៈមានសភាពដូចម្ដេចអកុសលធម៌ទាំងឡាយតែចម្រើនឡើងកុសលធម៌ទាំងឡាយតែសាបសូន្យមនាលសរិពុទ្ធបុគ្គលពោលខ្លាំងក្នុងលោកនេះជាអ្នកសម្លាប់សត្វមានចិត្តអាក្រក់មានបាតដៃប្រឡាប់ដោយឈាមជាបុគ្គលតាំងមកនៅក្នុងការសម្លាប់អ្នកដទៃមិនមានសេចក្តីអាណិតចំពោះសត្វទាំងឡាយជាអ្នកកាន់យកនៅទ្រព្យដែលគេមិនបានឲ្យទ្រព្យណាដែលជារបស់អ្នកដទៃជាគ្រឿងឧបករណ៍របស់បុគ្គលដទៃដែលនៅក្នុងស្រុកក្តីនៅក្នុងព្រៃក្តីជាអ្នកកាន់យកនៅទ្រព្យនោះដែលគេមិនបានឲ្យដោយរាប់ចូលក្នុងការលួចជាអ្នកប្រព្រឹត្តខុសក្នុងកម្មទាំងឡាយពួកសត្រីណាដែលមានមេត្តារក្សាបិតារក្សាបងប្អូនប្រុសរក្សាបងប្អូនស្រីរក្សាញាតិរក្សាជាស្ត្រីមានប្តីស្រីមានអាជ្ញាដោយហោចទៅសូម្បីស្រីដែលគេញាវទុកដល់ការកម្រជាអ្នកដល់នៅការប្រព្រឹត្តកន្លងចំពោះស្ត្រីមានសភាពដូចនេះមនាលសរិពុទ្ធការបុគ្គលសេពនៅកាយសមាចារៈមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែចម្រើនឡើងកុសលធម៌ទាំងឡាយតែសាបសូន្យមនាលសរិពុទ្ធការបុគ្គលសេពនៅកាយសមាចារៈមានសភាពដូចនេះអកុសលធម៌តែសាបសូន្យកុសលធម៌ទាំងឡាយតែចម្រើនឡើងមនាលសរិពុទ្ធបុគ្គលពោលខ្លាំងក្នុងលោកនេះលះបង់បាណាតិបាតជាអ្នកវិជាស្រឡាញ់ចាំបាណាតិបាតមានអាជ្ញាដាក់ចោលមានគ្រឿងសត្រាដាក់ចោលមានសេចក្តីខ្មាស់បាបមានសេចក្តីអាណិតចំពោះ
មានសេចក្តីអាណិតអនុគ្រោះដោយប្រយោជន៍ដល់សពសត្វលះបង់អត្តនាទានាជាអ្នកវាស្រឡាញ់ចាក់អត្តនាទានាទ្រពណាជារបស់អ្នកដទៃជាឧបករណ៍របស់បុគ្គលដទៃដែលនៅក្នុងស្រុកក្តីនៅក្នុងព្រៃក្តីជាអ្នកមិនកាន់យកទ្រព្យនោះដែលគេមិនបានឲ្យដោយរាប់ចូលនៅក្នុងការលួចលះបង់នៅកាមេសុមិច្ឆាចារៈជាអ្នកវាស្រឡាញ់កាមេសុមិច្ឆាចារៈពុកស្ត្រីណាដែលមានមេត្តារក្សាបិតារក្សាមេត្តាបិតារក្សាបងប្អូនប្រុសរក្សាបងប្អូនស្រីរក្សាញាតិរក្សាជាស្ត្រីមានប្តីស្ត្រីមានអាជ្ញាដោយហោចទៅសូម្បីស្ត្រីដែលគេនាវទុកដោយការកម្រជាអ្នកមិនដល់នៅការប្រព្រឹត្តកន្លងចំពោះស្ត្រីមានសភាពទុកនេះឡើយមនាសរិបុត្រការបុគ្គលសេពនៅកាយសមាចារៈមានសភាពយ៉ាងនេះអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងត្រង់ពេលដែលតថាគតសម្ដៅថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅកាយសមាចារៈថាមានពីរយ៉ាងគឺកាយសមាចារៈគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅកាយសមាចារៈនោះទីពីគ្នាដូចនេះនោះគឺតថាគតសម្ដៅដោយហេតុនេះឯងត្រង់ពេលដែលតថាគតសម្ដែងថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅវិជ័យសមាចារៈមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅមនោសមាចារៈមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅចតុបាទៈមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅសញ្ញាបដិលៀបការបានចំពោះនៅសញ្ញាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅទិដ្ឋិបដិរៀបការបានចំពោះនៅទិដ្ឋិមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅអត្តភាពវបដិរៀបការបានចំពោះនៅអត្តភាពថាមានពីរយ៉ាងគឺអត្តភាពវបដិរៀបគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅអត្តភាពវបដិរៀបនោះទីពីគ្នាដូច្នេះនោះតើតថាគតសម្ដែងសម្ដៅដោយហេតុដូចម្ដេចមនាលសរិបុត្រការបុគ្គលសេពនៅអត្តភាពវបដិរៀបមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យអត្តភាពឧបដិរៀបមានសភាពដូចនេះបុគ្គលមិនគួរសេពឡើយមនាលសរិបុត្រការបុគ្គលសេពនៅអត្តភាពឧបដិរៀបមានសភាពយ៉ាងណាអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងអត្តភាពឧបដិរៀបមានសភាពដូចនេះបុគ្គលគួរសេពមនាសរិបុត្រការបុគ្គលសេពនៅអត្តភាពឧបដិរៀបមានសភាពដូចម្ដេចអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យមនាសរិបុត្រការបុគ្គលញ៉ាំអត្តភាពឧបដិរៀបដែលប្រកបទៅដោយទុក្ខឲ្យកើតឡើងហើយអកុសលធម៌ទាំងឡាយតែងចម្រើនឡើងកុសលធម៌ទាំងឡាយតែងសាបសូន្យព្រោះមិនតន់អស់ភាពដាច់ស្រឡាញ់មនាលសរិបុត្រការបុគ្គលសេពនៅអត្តភាពឧបដិរៀបមានសភាពដូចម្ដេចអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងមនាសរិបុត្រការបុគ្គលសេពនៅអត្តភាពឧបដិរៀបមិនមានទុក្ខឲ្យត្រេកឲ្យ ត្រេកឡ
ឡើងហើយអកុសលធម៌ទាំងឡាយតែងសាបសូន្យកុសលធម៌ទាំងឡាយតែងចម្រើនឡើងព្រោះអត្តភាពដាច់ស្រឡាញ់ត្រង់ពេលដែលតថាគតសម្ដែងហើយថាមនាភិក្ខុទាំងឡាយតថាគតសម្ដែងនៅអត្តភាពឧបដេកភាពមានពីរយ៉ាងគឺអត្តភាពឧបដេកភាពគួរសេពមួយមិនគួរសេពមួយទៀតតថាគតសម្ដែងនៅអត្តភាពឧបដេកភាពនោះទីទេពីគ្នាដូចគ្នានោះគឺតថាគតសម្ដែងសំដៅហេតុនោះឯងមនាសរិពុទ្ធជាសត្វសង្ខារតែតថាគតមិនបានចែករំលែកសេចក្តីឲ្យពុស្នានេះឯងអ្នកត្រូវយល់សេចក្តីដោយពុស្នាយ៉ាងនេះចុះមនាសរិពុទ្ធតថាគតសម្ដែងនៅរូបដែលត្រូវដឹងដោយភ្នែកមានពីរយ៉ាងគឺរូបដែលគួរសេពមួយមិនគួរសេពមួយមនាសរិពុទ្ធតថាគតសម្ដែងនៅសំឡេងដែលដឹងដោយត្រចៀកថាមានពីរយ៉ាងគឺសំឡេងដែលគួរដឹងសំឡេងដែលគួរសេពមួយមិនគួរសេពមួយមនាសរិពុទ្ធតថាគតសម្ដែងនៅក្លិនដែលត្រូវដឹងដោយច្រមុះមានពីរយ៉ាងគឺក្លិនដែលគួរសេពមួយក្លិនមិនគួរសេពមួយមនាសរិពុទ្ធតថាគតសម្ដែងនៅរសដែលត្រូវដឹងដោយអន្តាបថាមានពីរយ៉ាងគឺរសដែលគួរសេពមួយមិនគួរសេពមួយមនាសរិពុទ្ធតថាគតសម្ដែងនៅភាសាតថាគតសម្ដែងនៅផតថពៈដែលគួរដឹងដោយកាយមានពីរយ៉ាងគឺផតថពៈគួរសេពមួយមិនគួរសេពមួយមនាសរិពុទ្ធតថាគតសម្ដែងនៅធម្មមានរមដែលគួរដឹងដោយចិត្តមានពីរយ៉ាងគឺធម្មមានរមគួរសេពមួយមិនគួរសេពមួយដូច្នេះពេលនេះគឺថាសម្បតភេវនាមិននឹងបញ្ចប់ខ្ញុំបករណាសូមលើកនៅបណ្ឌិតករណីធម្មទាននេះសូមលើកបាយប្រគិនចំពោះព្រះចៅអធិការព្រះពុទ្ធសោតព្រះធម្មអាចារ្យព្រះឧទ្ទេសអាចារ្យព្រះករុណាគ្រប់ព្រះអង្គក្នុងមណ្ឌលវត្តកោសឡាសូមឲ្យព្រះអង្គមានប្រជញ្ញយិនយូរប្រកបទៅដោយសុខភាពបរិបូរណ៍ព្រមទាំងចែកជូនទៅដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ឲ្យបានសេចក្តីសុខគ្រប់គ្នាក្នុងកម្មករណាសូម